ត្រូវបានច្រើនអូមច្រើនមើលច្រើននេះនឹងកែបអូមកែបមិនដែរបើកែប2នៅបងបានបានសណាញ់បានតិចដែរណែណែណែមើលមើលក្នុងនេះមើលមើលណែណែអានេះយើងអភិរក្សត្រីកំភ្លែងយកទៅលេងយកទៅលេងអានេះត្រីនេះប្រឡែងអស់មករាប់រាប់ពាន់ទៀតរាប់ពាន់ត្រីត្រីទីឡាប់យ៉ាមកកណូទីឡាប់យ៉ាត្រីម្ដងធ្វើអីអូមអាំងបាទត្រីអាំងសាក់ស្វាយយកទៅទីឡាប់យ៉ាបាទត្រីទីឡាប់លេងយកទៅលេងលេងអូមលេងអើអំពុកទៅពិចារណាដឹងលេងឯងលាក់ទុកមួយសិនអើទូចអត់ធំធំអាំងបាទនេះកែបបានច្រើនអូមណានេះស្រះទូចតែត្រីរាប់ម៉ឺនក្បាលតិចថតជឿត្រីមិនតិចរាប់លឹះម៉ឺនក្បាលទៀត